កម្មករនាការវើដាក់ញត្តិស្នើសុំបណ្ដាស្ថានទូតនានាឲ្យជួយអន្តរាគមន៍ទៅរដ្ឋាភិបាលឲ្យដោះលែងតំណាងសហជីព8នាក់យុវជនខ្មែរថាវរៈ3នាក់រួមគ្នាធ្វើពិធីកោសក់ដើម្បីចូលរួមទីមទីឲ្យអាជ្ញាធរដោះលែងតំណាងសហជីពនាការវើរួមនឹងព័ត៌មានសំខាន់មួយចំនួនទៀតចាជាបន្តទៅទៀតនេះខ្ញុំសុកជីវីសូមជូនព័ត៌មានទាំងនេះពុស្ដា ចូលនៅនាងជាទីមេត្រីតេតតងនឹងការឆ្លងរាលដាលជំងឺកូវីដ-19 អ្នកដែលជាសះស្បើយគឺមានចំនួន 4,600,000 ទំនងជាចង់ក្រានរំលឹកកម្ពុជាថាកុំឲ្យដើរយកតួនាទីជាប្រធានអាស៊ាននោះទៅប្រើនៅក្នុងការសម្រេចចិត្តជាឯកតោភាគីនៅក្នុងជម្លោះផ្ទៃក្នុងនៅឯប្រទេសភូមារឺមីយ៉ាន់ម៉ាចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមានរិទ្ធអំពីរឿងនេះដំណើរទស្សនកិច្ចផ្លូវការរយៈពេល 5 ថ្ងៃរបស់អាកាលេខាធិការអាស៊ានលោកលឹមចុកហុយមកកាន់កម្ពុជានៅពេលនេះធ្វើឡើងចំពេលរដ្ឋាភិបាលនៃប្រទេសសមាជិកអាស៊ានមួយចំនួនកំពុងបង្ហាញពីការមិនពេញចិត្តពីរបៀបធ្វើការខុសគេតែឯងរបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនក្នុងការទៅជួបមេដឹកនាំរបបសឹកនៅភូមានិងការបង្ហាញឆន្ទៈចង់ឲ្យប្រទេសមួយចំនួនទៀតទទួលស្គាល់របបសឹកតាមលោកប្រធានគណៈបក្សសង្គ្រោះជាតិប្រចាំប្រទេសម៉ាឡេស៊ីលោកអាម៉ាត់ចាម៉ាល់យ
មន្ត្រីបពប្រឆាំងរូបនេះជំរុញឲ្យលោកហ៊ុនសែនបញ្ឈប់ការធ្វើសកម្មភាពជ្រោមជ្រែងរបបសឹកនិងឈប់បញ្ចុះបញ្ចូលឲ្យអន្តរជាតិទទួលស្គាល់របបសឹកយោធាភូមិមាតាមខ្លួនលោកវត្តមានរបស់អគ្គលេខាធិការអាស៊ានពេលនេះនឹងមិនធ្វើឲ្យរបបប្រុងប្រំពេញឬក៏នាយករដ្ឋមន្ត្រីហ៊ុនសែនជួយជ្រោមជ្រែងរបបសឹកភូមិឲ្យទទួលបានភាពស្មើមុខស្មើមាត់ក្នុងអាស៊ានបានទេព្រោះរបបទាំងពីរនេះគឺជារបបតែមួយរបបផ្ដាច់ការហើយនឹងរំលោភសិទ្ធិមនុស្សមិនធ្វើតាមគោលការណ៍លទ្ធិប្រជាធិបតេយ្យការលើកឡើងនេះនៅក្នុងពេលដែលអគ្គលេខាធិការអាស៊ានលោកលឹមចុកហុយបានចាប់ផ្ដើមបំពេញទស្សនកិច្ចផ្លូវការនៅកម្ពុជាចាប់ពីថ្ងៃទី15ដល់ថ្ងៃទី19ខែមករាដោយផ្ដើមពីជំនួបជាមួយរដ្ឋមន្ត្រីការបរទេសនិងជាប្រិស័ទពិសេសរបស់ប្រធានអាស៊ានប្ដូវេនគឺលោកប្រាក់សុខុនហើយបន្ទាប់មកលោកបន្តជួបជាមួយលោកនាយករដ្ឋមន្ត្រីហ៊ុនសែននៅឯវិមានសន្តិភាពលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកថាលោកបានប្រាប់ទៅអគ្គលេខាធិការអាស៊ានពីគោលបំណងរបស់លោកក្នុងការទៅជួបមេដឹកនាំយោធានៃរបបសឹកភូមាថាដើម្បីសម្របសម្រួលឲ្យមានបទឈប់បាញ់ការបញ្ឈប់អំពើហិង្សាការផ្តល់ជំនួយដល់ប្រជាជនភូមានិងការបើកច្រកទ្វារចរចារកដំណោះស្រាយជាពិសេសសម្រាប់ប្រិស័ទពិសេសអាស៊ានក្រៅពីនេះលោកក៏បានលើកយកបញ្ហាវិបត្តិជំងឺឆ្លង COVID-19 ការចង់ឲ្យពន្លឿនកិច្ចចរចានៅក្នុងចំនួនសមុទ្រចិនខាងត្បូងនិងការជំរុញឲ្យអាស៊ានបញ្ចូលប្រទេសទីម័រខាងកើតឲ្យក្លាយជាសមាជិកអាស៊ានឲ្យបានលឿនលោកហ៊ុនសែនមិនបានសរសេរបញ្ជាក់ថាអគ្គលេខាធិការអាស៊ានលោកលឹមចុកហុយឆ្លើយតបវិញបែបណាទេជំវិញករណីវិបត្តិនៅមីយ៉ាន់ម៉ានេះក៏ប៉ុន្តែរដ្ឋមន្ត្រីប្រតិភូអមនាយករដ្ឋមន្ត្រីលោកកៅកំហួនអះអាងប្រាប់ក្រុមអ្នកសារព័ត៌មាននៅក្រៅចំនួននោះថាអគ្គលេខាធិការអាស៊ាននឹងគាំទ្រគំនិតយន្តការត្រួតការដែលមានអតីតប្រធានអាស៊ានប្រធានអាស៊ានបច្ចុប្បន្ននិងអនាគតប្រធានអាស៊ានដោយបន្ថែមអគ្គលេខាធិការអាស៊ានធ្វើការជាមួយគ្នាដើម្បីតាមដានការអនុវត្តបទឈប់បាញ់នៅមីយ៉ាន់ម៉ា
វិសុវស៊ីស្រីមិនអាចសុំការបញ្ជាក់បន្ថែមពីអ្នកណែនាំពាក្យក្រសួងការបរទេសនិងសហប្រតិបត្តិការអន្តរជាតិលោកកុយគួងនិងអ្នកណែនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបាននៅឡើយទេនៅថ្ងៃទី17ខែមករាជុំវិញករណីនេះដែរនាយកប្រតិបត្តិអង្គការអភិវឌ្ឍន៍ភ្នត់កំណត់លោកសេចសុជាតិយល់ថាដំណើរទស្សនកិច្ច5ថ្ងៃរបស់អគ្គលេខាធិការអាស៊ានមកកាន់កម្ពុជានៅពេលនេះគឺដើម្បីសម្របសម្រួលកិច្ចប្រជុំនានាដែលអាស៊ាននឹងត្រូវប្រជុំជាបន្តបន្ទាប់ព្រោះថាអគ្គលេខាធិការអាស៊ាននឹងមិនមានឥទ្ធិពលខ្លាំងដោយសមាជិកនោះទេតែយ៉ាងណាលោកប្រួយបារម្ភថាប្រទេសសមាជិកអាស៊ានមួយចំនួនអាចនឹងបន្តធ្វើពហិការកិច្ចប្រជុំអាស៊ានផ្សេងៗទៀតក្នុងករណីដែលស្ថានភាពនៅតែបន្តភាពចម្រូងចម្រាសបែបនេះបើសិនជានៅតែមានបញ្ហាអញ្ចឹងខ្ញុំនៅតែគិតថាវាមិនអាចទៅរួចដែរពីព្រោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែននាមជាប្រធានអាស៊ានបដូវវេនមិនអាចប្រើប្រាស់ឥទ្ធិពលក្នុងនាមជាប្រធានអាស៊ានបដូវវេនឲ្យដាច់ខាតទៅតែឲ្យមីយ៉ាន់ម៉ាចូលរួមនោះទេបើសិនជាគ្មានការអភិវឌ្ឍអាស៊ាន8ផ្សេងទៀតនោះបាទនៅរយៈពេលប្រហែលថ្ងៃចុងក្រោយនេះក្រុមប្រទេស5របស់អាស៊ានបានបង្ហាញចំហជំទាស់ទៅនឹងការសម្រេចជាឯកតោភាគីរបស់លោកហ៊ុនសែនរឿងដែលលោកទៅជួបមេដឹកនាំរបបសឹកនៅមីយ៉ាន់ម៉ាកាលពីដើមខែមករារដ្ឋមន្ត្រីការបរទេសហ្វីលីពីនលោកតេអូដូរ៉ូលូកស៊ីនយល់ថាការចូលរួមរបស់ប្រិស័ទពិសេសរបស់អាស៊ាននៅក្នុងកិច្ចចរចាបត់ឈប់បាញ់នៅមីយ៉ាន់ម៉ាមិនគួរធ្វើត្រឹមតែជាមួយអង្គការប្រដាប់អាវុធជនជាតិភាគតិចនៅភូមានោះទេក៏ប៉ុន្តែត្រូវមានវត្តមានភាគីខាងគណបក្សរបស់លោកស្រីអ៊ុងសាំងស៊ូជីចំណែកឯរដ្ឋមន្ត្រីការបរទេសម៉ាឡេស៊ីវិញលោកសៃហ្វូឌីនអាប់ឌុលឡោះនិយាយថារដ្ឋមន្ត្រីការបរទេសអាស៊ានខ្លះមិនយល់ស្របទៅនឹងដំណើរទស្សនកិច្ចរបស់លោកហ៊ុនសែនទៅទទួលស្គាល់មេដឹកនាំរបបសឹកភូមិឡាយរីឯនាយករដ្ឋមន្ត្រីសិង្ហបុរីលោកលីសុនឡុងលោកបានប្រាប់ទៅលោកហ៊ុនសែនថាទួលនីតិប្រធានអាស៊ានចាំបាច់ត្រូវតែប្រស្រ័យទាក់ទងជាមួយគ្រប់ភាគីពាក់ព័ន្ធទាំងអស់ទាំងពួកយោធានិងខាងគណៈបក្សសម្ព័ន្ធជាតិដើម្បីលទ្ធិប្រជាធិបតេយ្យរបស់អ្នកស្រីអ៊ុងសាំងស៊ូជីលោកបញ្ជាក់ចំហថាសង្ហបុរីមិនចង់ឲ្យមេដឹកនាំរបបសឹកយោធាភូមាចូលរួមនៅក្នុងកិច្ចប្រជុំអាស៊ានឡើយលុះត្រាណាទាល់តែមានការវិវត្តសំខាន់នៅក្នុងការអនុវត្តគោលការណ៍ឯកភាព5ចំណុចដូចគ្នានេះដែរសម្រាប់ឥណ្ឌូនេស៊ីវិញប្រធានាធិបតីឥណ្ឌូនេស៊ីលោកចូកូវីដូដូធ្លាប់បញ្ជាក់ប្រាប់លោកហ៊ុនសែនថាប៉ះសិនបើលក្ខខណ្ឌទាំង5ចំណុចនោះមិនត្រូវបានរបបសឹកអនុវត្តនោះទេនោះដំណាងរបស់ប្រទេសមីយ៉ាន់ម៉ាដែលអាចចូលរួមនៅក្នុងកិច្ចប្រជុំអាស៊ានបានត្រូវតែមិនមែនជាអ្នកនយោបាយខ្ញុំបានមេរិត Visual Asia ស្រីរាយការណ៍ពីរដ្ឋធានី Washingtonជាលោកនាយកជាទីមេត្រីចាក់ក្រុមអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគួរតែផ្លាស់ប្តូររបៀបធ្វើការរបស់ខ្លួនពីបែបឯកតោភាគីនិយមមកស្ដាប់មតិយោបល់របស់ប្រទេសជាសមាជិកអាស៊ានដទៃទៀតទាក់ទងនឹងការដោះស្រាយវិបត្តិនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាចាក់ការថ្លែងបែបនេះគឺក្រោយពេលដែលមេដឹកនាំកម្ពុជានិងសិង្ហបុរីបានជួបគ្នាតាមប្រព័ន្ធវីដេអូកាលពីពេលថ្មីៗនេះដោយក្នុងជំនួបនោះសមាភិកីសង្ហបុរីបានរំលឹកនឹងគូបញ្ជាក់ចំណុចសំខាន់សំខាន់មួយចំនួនទៅកាន់មេដឹកនាំកម្ពុជាចាលោកណានីនឹងបានស្ដាប់សេចក្តីរាយការណ៍នេះពិស្ដារនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចាលោកណានីជាទីមេត្រីតេតងទៅនឹងគណៈបកនយោបាយដែលត្រៀមខ្លួនចូលរួមការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់នៅក្នុងឆ្នាំ2022នេះវិញម្ដងចាមន្ត្រីនៃគណៈបកភ្លើងទៀនប្រចាំនៅខេត្តកំពង់ចាមគ្រោងដាក់ប្តឹងទៅក្រសួងមហាផ្ទៃនិងអាជ្ញាធរខេត្តនៅក្នុងសប្តាហ៍នេះដើម្បីប្តឹងអាជ្ញាធរមូលដ្ឋាននៅក្នុងខេត្តនេះពីបទរារាំងមិនអោយលើស្នាក់គណៈបកនៅទីសាធារណៈចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកមួងណារ៉េតអំពីរឿងនេះមន្ត្រីគណៈបកភ្លើងទៀនប្រចាំខេត្តកំពង់ចាមថាការដែលត្រូវបង្ខំចិត្តត្រូវគ្រោងរៀបចំដាក់ប្តឹងទៅក្រសួងមហាផ្ទៃនិងអភិបាលខេត្តកំពង់ចាមនេះគឺដោយសារតែកាលពីថ្ងៃទី16ខែមករាចៅសង្កាត់វាលវងបានចុះទៅធ្វើទុកបុកម្នេញមន្ត្រីគណៈបកភ្លើងទៀនមិនឲ្យលើកស្លាកគណៈបកនេះនៅទីតាំងមុខវត្តដីដោះមន្ត្រីជាន់ខ្ពស់គណៈបកភ្លើងទៀនប្រចាំខេត្តកំពង់ចាមលោកគៀវិសាលប្រាប់វិទ្យុអេស៊ីសរ៉ៃកាលពីយប់ថ្ងៃទី16ខែមករាថាគណៈបកភ្លើងទៀនបានគោរពតាមច្បាប់ស្តីពីគណៈបកនយោបាយនិងសេចក្តីជូនដំណឹងអំពីការលើកស្លាកគណៈបកនេះដល់ថ្នាក់ខេត្តអស់ទៅហើយនិងទទួលបានការអនុញ្ញាតពីប្រជាអធិការវត្តដីដោះរួចហើយដែរក៏ប៉ុន្តែអាជ្ញាធរមូលដ្ឋាននៅសង្កាត់វាលវងបែរជាមករករឿងមិនឲ្យលើកស្លាកបកនេះលោកចាត់ចៅសង្កាត់វាលវងថាមានគំនិតអាក្រក់និងរើសអើងគណៈបកភ្លើងទៀនដោយចំហចៅសង្កាត់វាលវងនេះគឺជាមនុស្សគេហៅថាគំនិតទុច្ចរិតមិនចង់ឲ្យគណៈបកភ្លើងទៀនយើងលើកស្លាកវាមានចេតនាអាក្រក់គឺមិនចង់ប្រកួតប្រជែងដោយស្មារតីគ្នាចំពោះមុខច្បាប់
hay ai rừng chai rừng cắt đi cứ phụ khi nhóm sọt bán là cao vì phụ ở đây ta sẽ cảm ở chân bỏ phụ khi nhóm chọc chia chai rừng cắt nơi không có phung trăm thật đau như tầm nay mà cứ phụ nâng tay tầm nhiên cùng nông cùng con đời xa thả và chia phụ rớt mình tục chất mình con trô tơ phụ chai rừng cắt nơi khi nạp bạp dì chôn nâng ការឈានទៅរកការដាក់បណ្ដឹងនេះកើតមានឡើងក្រោយចៅសង្កាត់វាលវងខេត្តកំពង់ចាមលោកមនហេនកាលពីថ្ងៃទី16ខែមករាបានចុះទៅរៀបរៀងនិងមិនអោយមន្ត្រីគណៈបកភ្លឹងទៀនលើកស្លាកគណៈបកនេះនៅទីតាំងមុខវត្តដីដោះនោះអូអីណាធំមកអស់ប្រាប់ពីមកខ្ញុំមានឯអីស្រាប់ខ្ញុំហ៎ខ្ញុំទៅខ្ញុំស្រាប់មកមកខ្ញុំមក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 លោកមនហេនព្យាយាមគៀសអ្នកជីកដីទាំងនោះចេញនិងជជែកគ្នាតាំងសរសៃកនៅមុខវត្តដីដោះនោះមានស្លាកគណៈបកប្រជាជនកម្ពុជានិងស្លាកគណៈបកនយោបាយមួយចំនួនទៀតដែរដោយសារតែទីតាំងនោះនៅមុខវត្តដីដោះមន្ត្រីគណៈបកភ្លើងទៀនប្រចាំខេត្តកំពង់ចាមលោកកុងធីរ៉េតបានចូលទៅសុំចាក់អធិការវត្តនេះចៅអធិការវត្តដីដោះលោកតាថនបានយល់ព្រមឲ្យលើកស្លាកនោះដល់ដើមថាទៅថាបានសុំគណៈច្បាប់គណៈបកភ្លឹងទៀនមាន30ឆ្នាំហើយបើដាក់ថ្មីប្រាប់គ្រូអញ្ចឹងណាគណៈអូដាក់នេះក៏ប៉ុន្តែចៅសង្កាត់វាលវងលោកមនហេនថាកុំឲ្យស្ដាប់លោកតាថនព្រោះលោកភ្លេចច្រើនមិនអាចយកជាការបាននោះទេអត់មានសុំវត្តទេលោកឯងកុំទៅស្ដាប់អាក្បាលខូចនេះវាទៅសុំលោកកថាថនលោកវិញវត្តទៅហើយបាទទោះបីជាយ៉ាងនេះក្តីលោកមនហេនទទួលស្គាល់ថាមន្ត្រីរបស់គណៈបកភ្លើងទៀនពិតជាបានទៅជួនដំណឹងដល់លោកអំពីការលើកស្លាកគណៈបកនេះដែរក៏ប៉ុន្តែលោកចោតមន្ត្រីគណៈបកភ្លើងទៀននេះថានិយាយមិនចេះស្ដាប់គ្នាការលើកស្លាកវាមានអ្នកទៅជាក់ទៅវាហាក់ដូចជាមិនដឹងជាអ្នកណាខ្លះមកនោះគឺគ្មានទេសនាមគណៈបកអីបោះត្រាយទេកាន់តាក៏ដាក់ហ្វូតូនោះ3អ្នកម្ដងនេះម្ដងនោះកើការងារទីតាការដែលត្រូវដាក់មិនឲ្យដាក់គឺយើងមិនអនុញ្ញាតកន្លែងណាដែលមូលដ្ឋានមានការអនុញ្ញាតមិនឲ្យដាក់ហើយពួកកពូចនេះណាខ្ញុំប្រាប់លោកឯងមុនចឹងដែរការធ្វើបុណ្យកែមដៃខ្ញុំប្រាប់ថាវាធ្វើបុណ្យត្រូវសុំច្បាប់វាឆ្លើយថាមិនឲ្យធ្វើក៏វាធ្វើដែរនេះពូចនឹងវិញចឹងប្រៀបដាក់ផ្លានេះខ្ញុំថាអត់ទាន់ឲ្យដាក់ទេប្រាប់ទៅវាថាមិនឲ្យដាក់ទៅវាដាក់ដែរហើយមិនដឹងវាទួលនីតិវិស័យដែរនឹងឈ្មោះគួងសារ៉េតបើទោះបីជានៅទីតាំងមុខវត្តដីដោះនោះមានស្លាកគណៈបកនយោបាយជាច្រើនរួមមានទាំងស្លាកគណៈបកប្រជាជនកម្ពុជាផងក៏ដោយក៏ប៉ុន្តែអាជ្ញាធរសង្កាត់នេះមិនបានហាមឃាត់នោះឡើយឆ្លើយតបទៅនឹងវិទ្យុអាស៊ីសេរីដែលសួរលោកមនហេនដែលថាបើកន្លែងមុខវត្តនោះលើកស្លាកមិនបានចុះហេតុអ្វីស្លាកគណៈបកនយោបាយដតីមានហោហែអាចលើកបានលោកឆ្លើយថាស្លាកទាំងនោះគេលើកតាំងតែពីយូរយារណាស់មកហើយមិនមែនទើបតែលើកឥឡូវនេះទេវិទ្យុអាស៊ីសេរីបានសួរលោកមនហេនទៀតថាចុះបើទីតាំងនឹងលើកមិនបានស្លាកគណៈបកដែលលើកមុនទាំងអស់នោះមិនដាច់មិនរើចេញឲ្យអស់ឲ្យស្មើភាពគ្នាលោកថាដាក់ហើយគឺហើយមុននេះគេដាក់តាំងពីយូរមកហើយចាស់អស់ហើយបាត់រូបភាពអស់ហើយបាទអានេះខ្ញុំមានរឿងអីត្រូវទយពីការអះអាងរបស់លោកមនហេនដែលថាស្លាកគណៈបកដតីចាស់អស់ដែលមិនចាំបាច់រុះរើនោះស្លាកគណៈបកប្រជាជនកម្ពុជានៅមុខវត្តដីដោះនោះនៅមានរូបភាពច្បាស់ល្អអសរច្បាស់នឹងរំលេចរូបលោកហេងសំរិននិងលោកហ៊ុនសែននិងរូបទេវតាបាចផ្កាគ្មានរលាត់មួយដុំមន្ត្រីខ្លាំមើលការបោះឆ្នោតបារម្ភថាអាជ្ញាធរមូលដ្ឋានឬអង្គគណៈបកនយោបាយនៅក្នុងការលើកស្លាកគណៈបកក្នុងករណីដែលអាជ្ញាធរខ្វះភាពច្បាស់លាស់នៅក្នុងការយកច្បាប់ណាមួយមកធ្វើជាសំអាងដែលឲ្យគណៈបកខ្លះលើកស្លាកបានតែហាមគណៈបកខ្លះទៀតបែបនេះមន្ត្រីសម្របសម្រួលនឹងអង្គការនៃអង្គការ Conference លោកកនសវាងថាមុខងាររបស់អាជ្ញាធរមូលដ្ឋានគឺត្រូវសម្របសម្រួលឲ្យគ្រប់គណៈបកនយោបាយទាំងអស់អាចលើកស្លាករបស់ខ្លួនបានដោយស្មើភាពគ្នានិងថាបើមិនអោយលើកស្លាកគឺមិនអោយលើកទាំងអស់គ្នាហើយត្រូវមានសម្អាងហេតុនិងច្បាប់ត្រឹមត្រូវផងតើតើយើងច្បាប់នឹងតើតែបញ្ជាក់ថាតើច្បាប់នឹងច្បាប់ណាមួយច្បាប់ណាដែលនិយាយថាពីមុនមកដាក់បានហើយច្បាប់ឥឡូវនឹងដាក់មិនបាននៅក្នុងមាត្រាណានៅក្នុងច្បាប់អីគេហើយបទបញ្ជាទេពធីអីគេតើច្បាប់នឹងទទួលការណែនាំទេបង្ហាញជាផ្លូវការទេមានប្រកាសជាសាធារណៈទេតាំងតែពីគណៈបកភ្លើងទៀនប្រកាសចូលប្រឡូកនៅក្នុងឆាកនយោបាយពេញទំហឹងដើម្បីប្រកួតប្រជែងនៅក្នុងការបោះឆ្នោតក្រុមប្រឹក្សាឃុំសង្កាត់ខាងមុខនិងការបោះឆ្នោតជាតិនៅឆ្នាំ2023គណៈបកនេះរងការធ្វើទុកបុកម្នេញជាច្រើនករណីនិងច្រើនខេត្តក្រុងគួរឲ្យកត់សម្គាល់ជាបន្តបន្ទាប់ករណីភាកច្រើនគឺអាជ្ញាធរមូលដ្ឋានរៀបរៀងមិនអោយលើកស្លាកឬក៏វាយកំទេចស្លាកគណៈបកនេះ
នៅក្នុងនោះក៏មានដូចជានៅខេត្តកំពង់ចាមត្បូងឃ្មុំខេត្តសៀមរាបនិងខេត្តកំពតជាដើមលើសពីនេះសកម្មជនគណបក្សសង្គ្រោះជាតិម្នាក់នៅខេត្តរតនមានជ័យកលុកសុកវិលកាលពីចុងឆ្នាំ2021ត្រូវអាជ្ញាធរខេត្តនេះចាប់ដាក់ពន្ធនាគារក្រោយគាត់ត្រៀមខ្លួនចូលគណបក្សភ្លើងទៀនខ្ញុំបាទមុងណារ៉េត With you Azisari ប្រធានាធិបតី Washingtonចាលូននាងជាទីមេត្រីចារឿងដាច់ដែលឡែកមួយទៀតចាលូនយុរ៉ាំត្រីហ៊ុនសែនបានព្រៀនប្រដៅអ្នកសារព័ត៌មានទាំងមកពីស្ថាប័នរដ្ឋនិងឯកជនឲ្យចូលរួមប្រឆាំងនឹងព័ត៌មានរិះគន់រដ្ឋាភិបាលដែលលោកចាត់ទុកថាជាព័ត៌មានក្លែងក្លាយចាក្រុមអ្នកសារព័ត៌មានឯករាជ្យមើលឃើញថាសាររបស់លោកយុរ៉ាំត្រីហ៊ុនសែននេះគឺមិនបានលើកកម្ពស់សេរីភាពសារព័ត៌មាននោះទេប៉ុន្តែលោកមានចេតនាចង់ប្រើប្រាស់អ្នកសារព័ត៌មានឲ្យបម្រើផលប្រយោជន៍នយោបាយរបស់លោកទៅវិញទេចាក្នុងពេលបន្តិចទៀតនេះយើងនឹងមានសម្ភាសន៍ផ្ទាល់មួយជាមួយអ្នកជំនាញផ្នែកសារព័ត៌មានដែលនឹងមកឆ្លើយតបចំពោះសាររបស់លោកយុវត្រីហ៊ុនសែននេះចាសសូមលោកអ្នកនាងកុំភ្លេចរង់ចាំតាមដានបទសម្ភាសន៍នេះនៅក្នុងការផ្សាយរបស់យើងដែលនឹងចាប់ផ្ដើមពីម៉ោង8កន្លះដល់ម៉ោង9កន្លះយប់នេះចូលនៅនាងកញ្ញាប្រិមិត្តជាទីមេត្រីចាដំណើរគ្នានឹងការផ្សាយតាមបណ្ដាញសង្គម Facebook និង YouTube នេះចាលោកនាងក៏អាចស្ដាប់ការផ្សាយរបស់ Vithu Azizi Saray ចាតាមរយៈ Vithu រលកធាតុអាកាសខ្លីតាមកម្រិតនិងកម្ពស់ដូចតទៅនេះចាប់ពីព្រឹកចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32 ម៉ែត្រនិង11850 kHz ស្មើនឹងកម្ពស់25 ម៉ែត្រចាប់ពេលយប់ចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះតាមរយៈរលកធាតុអាកាសខ្លី9390 kHz ស្មើនឹងកម្ពស់32ម៉ែត្រនិង15155 kHz ស្មើនឹងកម្ពស់20ម៉ែត្រចូលនៅនេះកញ្ញាប្រិយមិត្តជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់ Vithu Azizi Saray ចាផ្សាយចេញប្រធានី Washington សហរដ្ឋអាមេរិកចាសេចក្តីរាយការណ៍តេតតនឹងការតវ៉ារបស់ក្រុមបុគ្គលិកកម្មករនៅឯក្រុមហ៊ុនបនលបែង Nagaworld នេះវិញចាកម្មករ Nagaworld ប្រមាណ25នាក់បាននាំគ្នាដាក់ញត្តិនៅស្ថានទូតមួយចំនួននៅក្នុងរាជធានីភ្នំពេញដើម្បីស្នើសុំឲ្យជួយអន្តរាគមន៍ទៅរដ្ឋាភិបាលដោះលែងតំណែងសហជីព8នាក់ឲ្យមានសេរីភាពឡើងវិញនឹងពន្យាការដោះស្រាយបញ្ចប់វិវាទការងារជាមួយនឹងក្រុមហ៊ុននេះឲ្យបានឆាប់ចាត់ទន្ទឹមគ្នានេះក្រុមអង្គការសង្គមស៊ីវិលក៏កំពុងធ្វើយុទ្ធនាការតាមបណ្ដាញសង្គម Facebook ទាមទារឲ្យអាជ្ញាធរដោះលែងអ្នកទាំងនោះដោយគ្មានលក្ខខណ្ឌដែរចាសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកមានរិទ្ធអំពីរឿងនេះស្ថានទូតដែរក្រុមកម្មករ Nagaworld បាននាំគ្នាដាក់ញត្តិនៅថ្ងៃទី17ខែមករារួមមានស្ថានទូតបារាំងអាល្លឺម៉ង់កាណាដាអង់គ្លេសសិង្ហបុរីនិងសហភាពអឺរ៉ុបហើយពួកគេនឹងបន្តដាក់ញត្តិនៅតាមស្ថានទូតចំនួន8ទៀតនៅថ្ងៃបន្ទាប់ចំណែកអាជ្ញាធរមិនបានរៀបរៀងដល់ក្រុមតំណាងកម្មករ Nagaworld នៅក្នុងពេលដាក់ញត្តិនៅតាមបណ្ដាស្ថានទូតទាំងនោះទេដោយសារតែពួកគេធ្វើដំណើរដោយម៉ូតូនិងរ៉ឺម៉កកង់3ក្នុងលិខិតសុំកិច្ចអន្តរាគមន៍ពីបណ្ដាស្ថានទូតបរទេសទាំងនោះកម្មករ Nagaworld បានលើកឡើងអំពីការធ្វើកតកម្មដោយសន្តិវិធីរយៈពេលមួយខែមកនេះគឺដើម្បីទាមទារឲ្យក្រុមហ៊ុនទទួលយកបុគ្គលិកជាង300នាក់ចូលធ្វើការឡើងវិញក៏ប៉ុន្តែខាងភាគីក្រុមហ៊ុនមិនយល់ព្រមហើយក្រសួងការងារមិនអាចដោះស្រាយបានដែលបានអូសបន្លាយរឿងនេះរហូតដល់អាជ្ញាធរចាប់ដំណើររបស់ពួកគាត់ចំនួន8នាក់ដាក់ពន្ធនាគារយ៉ាងអយុត្តិធម៌ដែលចោទថាញុះញង់ឲ្យកម្មករធ្វើបាតកម្មដោយខុសច្បាប់ពួកគេស្នើឲ្យបណ្ដាស្ថានទូតបរទេសប្រចាំនៅកម្ពុជាទាំងនោះលើកយកករណីចាប់ខ្លួនតំណាងសហជីព8នាក់របស់ពួកគេប្រាប់ទៅរដ្ឋាភិបាលនិងស្នើឲ្យដោះលែងអ្នកទាំងនោះដោយគ្មានលក្ខខណ្ឌបន្ថែមពីនេះពួកគេក៏បានស្នើឲ្យស្ថានទូតបន្តតាមដានសកម្មភាពធ្វើកោតកម្មរបស់ពួកគេដែលមានវត្តមានមន្ត្រីរបស់ខ្លួនចូលរួមឃ្លាំមើលនៅទីតាំងនោះហើយប្រាប់ឲ្យរដ្ឋាភិបាលកម្ពុជាត្រូវធានាលើកម្ពស់សិទ្ធិមនុស្សសិទ្ធិកាងារនិងគោរពអនុសញ្ញាស្នូលនៃអង្គការអន្តរជាតិខាងកាងារឬហៅកាត់ថា ILO ស្ដីពីសេរីភាពខាងសមាគមនិងសិទ្ធិប្រមូលផ្ដុំកម្មករផ្នែកបេឡាម្នាក់ដែលមិនមានឈ្មោះកាត់ចេញពីក្រុមហ៊ុន Nagaworld គឺកញ្ញាអុកសុភ័ក្រមូរីកាប្រវិសុអាស៊ីស្រីនៅថ្ងៃទី17ខែមករាថាមន្ត្រីស្ថានទូតនៃបណ្ដាប្រទេសទាំងនោះបានចេញមកទទួលញាត់ពីក្រុមកម្មករដោយឡែកតំណាងសហភាពអឺរ៉ុបវិញបានអញ្ជើញពួកគាត់ឲ្យទៅជួបពិភាក្សានិងសាកសួរអំពីបំណងនៃការដាក់ញត្តិអមដោយស្នាមមេដៃរបស់កម្មករជិត1000នាក់នេះក
កញ្ញារំពឹងថានឹងមានកិច្ចអន្តរាគមន៍ពីបណ្ដាស្ថានទូតបរទេសទាំងនេះទៅរដ្ឋាភិបាលកម្ពុជានៅពេលឆាប់ៗខាងមុខនេះដើម្បីឲ្យមានការដោះលែងតំណែងសហជីពទាំង8នាក់មកវិញហើយឲ្យក្រុមហ៊ុនគ្រប់សិទ្ធិកាងារសិទ្ធិអង្គការវិជ្ជាជីវៈសិទ្ធិសហជីពនៅកន្លែងធ្វើការឡើងវិញខ្ញុំគិតថាពួកគាត់នឹងគ្រប់គ្រងនឹងជួយពន្លឿននៃការដោះលែងថ្នាក់ដឹកនាំរបស់ពួកយើងពីព្រោះតែសហជីពរបស់យើងហ្នឹងគាត់អត់មានបានប្រព្រឹត្តខុសក្បត់ល្មើសអីណាមួយទេគឺខាងគេលៀបព័រមកខាងពួកខ្ញុំទាំងស្រុងជាក់ស្ដែងតាំងពីចាប់ខ្លួនថ្នាក់ដឹកនាំរបស់ពួកខ្ញុំមកដល់ពេលនេះហើយក៏ពួកខ្ញុំជាក្រុមគឧតកោនៅតែបន្តការធ្វើគឧតកម្មដែរអញ្ចឹងហ្នឹងមែនជាការញុះញង់របស់ពួកគាត់ទេដែលក្រុមលៀបព័រមកចំនួនចោទថាពួកគាត់គឺជាអ្នកញុះញង់ហ្នឹងគឺវាមិនមែនទេគឺកើតឡើងចេញពីការបោះឆ្នោតរបស់ពួកខ្ញុំគ្រប់គ្នាសម្រាប់ការធ្វើកោតកម្មក្រុមកម្មករ Nagavel នឹងបន្តដាក់ញត្តិនៅតាមស្ថានទូតបរទេសចំនួន8ផ្សេងទៀតនៅថ្ងៃទី18ខែមករាក្នុងនោះមានស្ថានទូតសហរដ្ឋអាមេរិកអូស្ត្រាលីសាធារណរដ្ឋឆែកសាធារណរដ្ឋកូរ៉េឥណ្ឌាជប៉ុនម៉ាឡេស៊ីនិងឥណ្ឌូនេស៊ីក្រុមមន្ត្រីពេលនេះថ្នាក់ដឹកនាំនិងសមាជិកសហជីពនៃកម្មករ Nagavel ចំនួន8នាក់កំពុងជាប់ឃុំនៅក្នុងពន្ធនាគារព្រៃសរអរិយាពេល18ថ្ងៃហើយក្រោយពីតុលាការក្រុងភ្នំពេញបានចោទប្រកាន់ពួកគេពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមនាយករងទទួលបន្ទុកផ្នែកឃ្លាំមើលសិទ្ធិមនុស្សនៃអង្គការ Liga do លោកអំសមាតមានប្រសាសន៍ថាការចាប់ឃុំខ្លួនតំណាងបុគ្គលិកនិងសមាជិកសហជីពចំនួន8នាក់ដាក់ពន្ធនាគារកាលពីពេលកន្លងមកនេះគឺជារឿងមិនសមហេតុផលតាមផ្លូវច្បាប់នោះទេព្រោះលោកថានេះគឺជាវិវាទការងាររួមរវាងកម្មករនិងថៅកែក្រុមហ៊ុនហើយថាការធ្វើកោតកម្មដោយសន្តិវិធីនេះគឺជាការប្រើសិទ្ធិទាមទាររកដំណោះស្រាយស្របតាមច្បាប់លោកអំសមាតពន្យល់ថាអាជ្ញាធរមានកាតព្វកិច្ចសម្របសម្រួលដោះស្រាយវិវាទការងារមួយនេះបែរទៅតាមច្បាប់ជាជាងដាក់សម្ពាធតាមផ្លូវតុលាការទៅភាគីម្ខាងទៀតឲ្យយល់ព្រមទទួលយកសំណងដើម្បីបញ្ចប់បញ្ហាដែលនោះលោកថាគឺជារឿងមិនត្រឹមត្រូវនិងមិនអាចទទួលយកបាននោះទេមើលទៅគឺគាត់ធ្វើទៅតាមច្បាប់អស់ទៅហើយមានការជូនដំណឹងការអីទាំងអស់ប៉ុន្តែពួកគាត់ត្រូវក្លាយខ្លួនទៅជាការចាត់ប្រកាន់រឿងការធ្វើបាតកម្មខុសច្បាប់អីទៅវិញអានឹងអង្គការសង្គមស៊ីវិលមើលឃើញថាវាជាការបំពានទៅលើសិទ្ធិរបស់ពលរដ្ឋហើយហេតុផលក្នុងការចាប់និងការឃុំខ្លួននេះវាជាការគំរាមកំហែងបំផិតបំភ័យហើយនឹងបន្តិចបន្តាក់បំបាក់ស្មារតីកុំឲ្យធ្វើកោតកម្មបន្តទៀតតែប៉ុណ្ណោះបាទវិសុយអ៊ីស្រាអែលមិនអាចសុំការឆ្លើយបំភ្លឺជុំវិញរឿងនេះពីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផាននិងអ្នកនាំពាក្យក្រសួងកាងារលោកហេងសួរបាននៅឡើយទេនៅថ្ងៃទី17ខែមករាដែលហៅទូរស័ព្ទចូលច្រើនដងតែពុំមានអ្នកទទួលក្រុមកម្មករ Nagavel ប្រកាសចំហធ្វើកោតកម្មរហូតទាល់តែមានការដោះលែងតំណែងរបស់ពួកគេ8នាក់ត្រឡប់មកវិញហើយក្រុមហ៊ុនត្រូវទទួលយកកម្មករជាង300នាក់ចូលធ្វើការវិញចំណែកមន្ត្រីក្រសួងកាងារបន្តចាក់សោអំពីវនីវតាមឧបករណ៍បំពងសម្លេងឲ្យកម្មករដែលកំពុងធ្វើកោតកម្មទាំងអស់ទៅពិនិត្យផ្ទៀងផ្ទាត់ប្រាក់សំណងបញ្ចប់កិច្ចសន្យាកាងារនៅឯក្រសួងកាងារឡើងវិញក៏ប៉ុន្តែកម្មករបដិសេធមិនទទួលយកនោះទេបើមិនព្រមដោះលែងតំណែងពួកគេជាមួយនោះអង្គការសង្គមស៊ីវិលដែលឃ្លាំមើលវិវាទកាងារនេះលើកឡើងថាអាជ្ញាធរត្រូវតែដោះលែងតំណែងសហជីព8នាក់ឲ្យមានសេរីភាពមកវិញហើយក្រសួងកាងារត្រូវតែបន្តដោះស្រាយវិវាទនេះដោយឈរលើគោលការណ៍ច្បាប់និងភាពស្មោះត្រង់ទើបវិវាទកាងាររវាងកម្មករនិយោជិតជាមួយក្រុមហ៊ុន Nagavel អាចបញ្ចប់ទៅបានខ្ញុំបាទមានរិទ្ធ Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washingtonចូលនៅនាងកញ្ញាជាទីមេត្រីចាតតនឹងរឿងនេះចាគឺមានក្រុមយុវជនខ្មែរថាវរៈចំនួន3នាក់បានរួមគ្នាធ្វើពិធីកោសក់ដើម្បីចូលរួមទាមទារឲ្យអាជ្ញាធរដោះលែងតំណែងសហជីពនៅក្រុមហ៊ុនបនលបែងកាស៊ីណូ Nagavel នេះចំនួន3នាក់ដែលពួកគេកំពុងជាប់ឃុំនោះឲ្យមានសេរីភាពមកវិញចាក្នុងចំណោមអ្នកទាំង3នាក់នោះគឺមាន2នាក់ទើបតែត្រូវដោះលែងពីពន្ធនាគារកាលពីពេលថ្មីៗនេះហើយម្នាក់គឺជាយុវតីផងចានេះខ្ញុំនឹងមានសម្ភារផ្ទាល់ជាមួយនឹងក្រុមយុវជនខ្មែរថាវរៈចំនួន2នាក់ចាដែលនឹងធ្វើពិធីកោសក់របស់ខ្លួននៅថ្ងៃស្អែកនេះចាក្នុងនោះគឺមានកញ្ញាអេងម៉ាឡៃហៅសូមេតានិងលោកស្វាយសំណាងចានេះខ្ញុំបានឃើញអ្នកទាំងពីរហើយចាជម្រាបសួរបងអូនទាំងពីរពីចង្អាយចាចាជម្រាបសួរបងបាទជម្រាបសួរបងចាមេតានិងសំណាងគឺជាយុវជន2នាក់នៅក្នុងចំណោម3នាក់ដែលនឹងកោសក់ហើយក្នុងនោះគឺមានលោកហ៊ុនវណ្ណៈមួយរូបទៀតដែរចាដែលនឹងធ្វើពិធីកោសក់នៅថ្ងៃស្អែកថ្ងៃទី18ខែមករា
ចាសសូមចាប់ដើមសំណួរទៅសូមមេត្តាទៅថាតើហេតុអ្វីបានជាជ្រើសរើសវិធីកោសក់ខ្លួនឯងដើម្បីចូលរួមធ្វើការតស៊ូមតិឲ្យមានការដោះលែងសហជីពនៅ Nagaworld នេះចាសជាបងអរគុណជាដំបូងសូមថ្លែងអង្គមរសំគត់បងហើយជំរាបសួរប្រជាពលរដ្ឋខ្មែរទូទាំងប្រទេសក៏បំណងខ្ញុំធ្វើកម្មវិធីនេះគឺចង់ឲ្យប្រជាពលរដ្ឋនឹងងាកមកចាប់អារម្មណ៍នៅក្រុមបុគ្គលិកលើ Nagaworld ដែលគាត់ធ្វើការតវ៉ាទាមទារឲ្យមានការដោះលែងក្រុមតំណាងសហជីពរបស់គាត់8រូបហ្នឹងហើយជាពិសេសកញ្ញាស៊ីថលដែលនៅជាប់នៅក្នុងពន្ធនាគារហើយខ្ញុំធ្វើជាអ្នកជាប់ពន្ធនាគារដែរខ្ញុំដឹងពីទុកលំបាកការរស់នៅវេទនានៅក្នុងពន្ធនាគារវាមានកម្រិតណាចាអញ្ចឹងទៅក៏ជំរុញឲ្យខ្ញុំហ្នឹងត្រូវតែលះបង់កោសក់ហ្នឹងដើម្បីបង្ហាញថាខ្ញុំមានការសោកស្ដាយដែលក្រុមអាជ្ញាធរបានចាប់សកម្មជនសហជីពដែលតស៊ូមតិដើម្បីប្រជាពលរដ្ឋដើម្បីកម្មករពួកគាត់គ្រាន់តែទាមទាររកដំណោះស្រាយដើម្បីឲ្យមានការកែប្រែនៅក្នុងក្រុមហ៊ុន Nagaworld សោះក៏ត្រូវបានចាប់តំណាងសហជីពផ្សេងផ្សេងអញ្ចឹងទៅហើយមួយទៀតខ្ញុំក៏ចង់ធ្វើពិធីនេះដើម្បីរំលឹកឲ្យបួងសួងទៅដល់បព្វបារះនិងឲ្យជឿឃុំក្រងតាមថេរសាក្រុមសហជីពទាំង8រូបហ្នឹងហើយគោចង់ដាស់សតិស្មារតីប្រជាពលរដ្ឋឲ្យចាប់ផ្ដើមសាមគ្គីចាប់ផ្ដើមស្រឡាញ់គ្នាចាប់ផ្ដើមជួយគ្នាការពារគ្នានៅពេលនេះដែរចាបងអរគុណចាសូមងាកទៅសំណាងចាលោកសំណាងតើពិធីនឹងធ្វើរបៀបម៉េចហើយធ្វើនៅកន្លែងណាហើយធ្វើពេលណាចាជួយរៀបរាប់ពីពិធីនឹងផងចាបាទអរគុណច្រើនបងនឹងជាដំបូងខ្ញុំប្រកាសណាសូមនមស្ការក្រាបថ្វាយបង្គំដល់ផ្សងគ្រប់អង្គសូមគោរពជំរាបសួរពុកម៉ែបងប្អូនជនរួមជាតិដែលកំពុងតែតាមដានទស្សនាការផ្សាយផ្ទាល់តាមរយៈអស៊ីសេរីពេលនេះផងដែរសម្រាប់ពិធីផលយើងធ្វើហ្នឹងគឺធ្វើពិធីកោសក់គឺដើម្បីរក្សាសីល5និងបួងសួងដល់វត្ថុស័ក្តិសិទ្ធជូនដល់ប្រធានសហជីព Nagaworld គឺបងស្រីឈឹមស៊ីធូនិងសកម្មជនសហជីពទាំង7រូបទៀតហើយជាពិសេសគឺពលរដ្ឋស្លូតត្រង់ដែលកំពុងតែរងភាពអយុត្តិធម៌ហើយពិធីដែលយើងក្រងនឹងធ្វើស្អែកនេះគឺយើងនឹងធ្វើនៅកន្លែងព្រះអង្គជិះព្រះអង្គចោមដែលជាទូសំណាក់ដែលប្រជាពលរដ្ឋយើងគិតថាជាកន្លែងដែលមានវត្ថុស័ក្តិសិទ្ធិមានបុណ្យបារមីដែលយើងអាចគិតថាជាកន្លែងហ្នឹងហើយដែលអាចធ្វើពិធីបួងសួងសូមសេចក្តីសុខជូនពួកគាត់អរគុណច្រើនបងចា៎សូមអរគុណចាសសូមងាកមកសូមមេត្តាមេត្តាបានបញ្ជាក់ហើយថាខ្លួនមានបទពិសោធន៍ជាប់ពន្ធនាគាររយៈពេលយូរក្រៅដែរនៅមុនពេលដែលមានការដោះលែងឲ្យនៅក្រៅឃុំហើយស្ថិតនៅក្រោមការត្រួតពិនិត្យតាមផ្លូវតុលាការចាសសូមរំលឹកមេត្តាបន្តិចទេថាតើរយៈពេលជាង2ខែមកនេះនៅពេលដែលនៅក្រៅឃុំនេះបានធ្វើអ្វីខ្លះហើយនៅតែប្រកាន់ជំហរនៅក្នុងការតស៊ូមតិដើម្បីការងារសង្គមនឹងតទៅទៀតបែបនេះចាសតាំងពីចេញចៅគុណបងតាំងពីចេញពីពន្ធនាគារជំហានដំបូងមកពួកខ្ញុំនៅតែបន្តការងារជាបណ្ដាលរហូតបងពួកខ្ញុំអត់បានឈប់ទេពួកខ្ញុំត្រៀមការងារជាច្រើនដែរនឹងធ្វើបន្តចា៎ហើយជាជាក់ស្ដែងរយៈពេលដែរក្រុមហ៊ុនបុគ្គលិកណាក៏ចាប់ផ្ដើមផ្ទុះធ្ងន់ទៅគឺពួកខ្ញុំចាប់ផ្ដើមសកម្មភាពចង់ចូលរួមដើម្បីជួយជំរុញហើយនឹងលើកទឹកចិត្តឲ្យតំណាងសហជីពនិងបុគ្គលិក Nagaworld ឲ្យគាត់មានកម្លាំងក្នុងការក្រោកឈរទាមទារយកសិទ្ធិសេរីភាពដែលក្រុមហ៊ុនបានរំលោភបំពានលើសិទ្ធិពួកគាត់មួយទៀតចង់ឲ្យពួកគាត់នឹងហ៊ានក្រោកឈរតវ៉ាទាមទាររកដំណោះស្រាយ
hay tí pí của trong bằng hai tên con mà nhà thơ nâng kháng rị đọt bị bá ở quát và bật chốc ro ca chạp chông cùng điêu cùng hai bằng phật bằng phây ở tâm vị trí của rốt na đại quát ở hiên cao cho to sư mật tệ ở đầm bay ở ca ru nơ bay chì bòn chà Meta ban mà nơi cài khung đã hạ sàn nơi bên này cứ thật nơi cầm cá trục nơi tam phơi từ lá cá nó rịa bên đó từ pi chín năm mình nó ta mình bảo rắm thế chúng phu ca để hiện trình một màu to su mà tệ chui từ đó cầm cầm con nơi ai casino naga với nó thả ai nâng miên cho bẹp quan vừa kho tên nâng ở vây để chỉ bấm rắm bỏ từ lá cá đại tế hay ai thà nâng miền ca cho bẹp quan ra ai nâng miền ca chặt vị thiên ca ip tu la ca lang vinh luôn cha cha bông bờ nhóm nị dây tam trăng cứ ắt miền ca bồi bàng bị khôn ai tế tại nhóm còn tam miền ca bồi bàng từ khang krong cru sa một phía thống cha phù ở cả lòng nề pe miền nhóm quạt chưa ca lầm bạ tràn đại hai bờ ca bầm ram nơi so pram khai tiết bị khang tờ lá cá cứ nhóm ở miền ca phải khai tiết phụ ấy nhóm thua nít tờ tam ở sập nước nông chỉ bắp ở đất thôn mình để bàn cháy vị trí bộ rót miền sập cục rót nông ca to su mật tệ rồi bàn nhà sùng cung để bàn cả làng chàng chăng nhóm thua ở ấy tờ tam ở chỉ bắp để cháy hay dương miền sập cục rót nông ca sùng đại mật tệ bà sân chỉ miên bộc cô mỗi đại quạt cầm bông tay rồng lục chứ bạc quạt bằng pin mà lời dường hay dương mình bằng hang ca bằng pin người lời dương tập rạp kế kẹ đăng thay dương cầm bông tất cả đây thì sự công dương bài chữ bắn cứ treo một số bố nè nhẹ đài rồng lục bằng pin chỉ bị say nó cứ nhẹ đài miên non thông miên lôi miên ấm nai thông chân chân chà ពីមកពីទៀតថាបើសិនជាធ្វើយុទ្ធនីការនេះបើសិនជាធ្វើហើយហើយក្រុមអាជ្ញាធរឬក៏ខាងតឡាការគាត់ក៏ហៅឬក៏ចាប់ជើងម្ដងទៀតក៏ខ្ញុំអត់មានការភ័យខ្លាចដែរព្រោះអីបើយើងមិនលះបង់អាភិបក្តីសុខតខ្លួនរបស់យើងទេយើងមិនបានអាសិទ្ធិសេរីភាពមកវិញទេអ្វីក៏ដោយយើងត្រូវតែលះបង់ទៅអាចបានមកវិញអញ្ចឹង ចាគុណចាជាយុវតីផងជាធម្មតាគឺស្រឡាញ់សក់ចាស្រឡាញ់សក់វែងចាប៉ុន្តែមេត្តាជ្រើសរើសយកថ្ងៃស្អែកនេះនឹងកោសក់ដើម្បីចូលរួមទីមទីឲ្យមានការដោះលែងតំណាងសហជីពនៅឯក្រុមហ៊ុនកាស៊ីណូ ដែលមានគ្នាបីនាក់មានលោកហ៊ុនម៉ាណែតមេត្តាខ្លួនឯងហើយនិងលោកស្វាយសំណាងនឹងចា៎ចា៎បងខ្ញុំធ្វើនេះគឺចង់ដាស់ស្មារតីទី1ចង់ដាស់ស្មារតីពជាពលរដ្ឋខ្មែរនៅទូទាំងប្រទេសទូទាំងពិភពលោកទី2ចង់ដាស់ស្មារតីទៅខាងបណ្ដាញអង្គការជាតិអន្តរជាតិឲ្យគាត់ជួយអន្តរាគមន៍កាន់តែខ្លាំងហើយទី3ចង់សង្កត់ទៅលើខាងរាជរដ្ឋាភិបាលឲ្យគាត់បញ្ឈប់រាល់ការរឹតត្បិតបំពានលើសិទ្ធិសេរីភាពពជាពលរដ្ឋ
ប់ចាប់ចងគម្រាមកំហែងគ្រប់ច្រកផ្លូវចាបងអានេះជាគោលការណ៍ជាប្រធានបទដ៏ធំដែលពួកខ្ញុំធ្វើយុទ្ធនាការនេះហើយចង់បង្ហាញពីជាប្រវត្តិថានៅក្នុងពេលនេះយើងកុំឈមមើលយើងត្រូវតែនាំគ្នាចាប់ផ្ដើមធ្វើមកចាប់ផ្ដើមជួយគ្នាមកយើងកុំប្រន់តែឈមមើលព័ត៌មានបញ្ហានៅនឹងយើងចាប់ផ្ដើមអនុវត្តចុះអនុវត្តជាក់ស្ដែងទៅចាចាកន្លងមកហ្នឹងក្រុមយុវជនមួយចំនួនរួមទាំងមេតានិងលោកស្វាយសំណាងផងហ្នឹងបានធ្វើយុទ្ធនាការមួយដែរនៅតាមអនឡាញតាមបណ្ដាញសង្គមហ្នឹងដូចជាការស្នើសុំឲ្យលោកហេងសួរដែលជារដ្ឋលេខាធិការក្រសួងការងារនិងបណ្ដុំបណ្ដាលជាជីវៈហើយក៏ជាអ្នកនាំពាក្យរបស់ក្រសួងហ្នឹងផងឲ្យលោកលុបសារចោលពី Facebook របស់លោកដែលលោកបានផុសនៅថ្ងៃដែលគតិកោខាងក្រុមហ៊ុន Nagawal នោះបានធ្វើជាលើកដំបូងគឺនៅថ្ងៃប្រហែលជាថ្ងៃទី18ខែធ្នូកន្លងទៅនេះ
តើយុទ្ធនាការនោះយ៉ាងម៉េចទៅនៅបន្តទៀតទេឬក៏បានទទួលលទ្ធផលអីយ៉ាងណាទៅហើយយ៉ាងមកដល់ពេលនេះចាស់សំណាងសូមជឿចាបាទអរគុណច្រើនបងតាំងពីថ្ងៃដែលយើងទទួលបានដឹងឮព័ត៌មានថាលោកហេងសួរគាត់បានលុបសំណេរដែលគាត់បានបង្ហោះកាលពីថ្ងៃទី19ក្រោយមុនក្រោយថ្ងៃបុគ្គលិកណាកាវើគាត់ធ្វើកតកម្មអញ្ចឹងនៅថ្ងៃទី20ប៉ុន្តែខ្ញុំផ្លេចគឺមានការលោកហេងសួរក៏បានលុបសំណេរនឹងចេញហើយក្រុមយុវជនរបស់ខ្ញុំក៏បានប្រកាសជាសាធារណៈដែរថានឹងទុករឿងលោកហេងសួរទុកចោលព្រោះអីគិតថាគាត់បានលុបសំណេរនឹងចេញហើយហើយដោយសារតែស្ថានភាពពេលហ្នឹងគឺវាកាន់តែអាក្រក់ចំពោះប្រធានសហជីពក៏ដូចជាសកម្មជនសហជីពបុគ្គលិកណាកាវើអញ្ចឹងក៏យើងទាញពេលវេលាហ្នឹងមកចាប់ផ្ដើមធ្វើយុទ្ធនាការដើម្បីទីមទីឲ្យដោះលែងខាងវិធានសហជីពក៏ដូចជាបុគ្គលិកតាកាវើមកចាចំពោះតកតងទៅនឹងការទីមទីការតវ៉ារបស់ក្រុមកម្មករនៅឯកាស៊ីណូណាកាវើនេះតើយល់ឃើញយ៉ាងម៉េចវិញតើការទីមទីរបស់ពួកគាត់នេះយ៉ាងម៉េចជាការទីមទីដែលហួហេតុឬក៏ជាការដែលធ្វើឲ្យមានការញុះញង់អីពីសហជីពអីហ្នឹងដែរទេក្នុងករណីដែលជាយុវជនហើយមើលឃើញករណីនេះចានោះសំឡេងចាបាទអរគុណច្រើនបងនៅពេលដែលយើងចុះទៅបានត្រួតពិនិត្យក៏ដូចជាឃ្លាំមើលការធ្វើកតកម្មរបស់ពួកគាត់ហ្នឹងខ្ញុំមើលឃើញថាការធ្វើកតកម្មរបស់គាត់គឺបែបអហិង្សាហើយនិយាយទៅគឺពួកគាត់ធ្វើដោយសន្តិវិធីតាមផ្លូវច្បាប់ក៏ដូចជាបានចែកនៅក្នុងរដ្ឋធម្មនុញ្ញក៏ដូចជាច្បាប់ការធ្វើកតកម្មផងដែរអញ្ចឹងយើងមើលឃើញថាស្ថានភាពបែបហ្នឹងខ្ញុំគិតថាគួរតែខាងសួងការងារគួរតែជួយរកដំណោះស្រាយជូនពួកគាត់ជាជាងមករដ្ឋបាលក៏ដូចជាមកគម្រាមកំហែងពួកគាត់ឬក៏ចាប់ចោលពួកគាត់ទេហើយយើងមើលឃើញថាស្ថានភាពដែលគាត់ធ្វើហ្នឹងគឺបើសិនជាយើងទៅត្រួតពិនិត្យមែនទែនគឺគួរឲ្យអាណិតពួកគាត់ខ្លាំងណាស់គាត់ឈរមកធ្វើកតកម្មមកឈរកណ្ដាល5ថ្ងៃក៏ដូចជាយើងមើលឃើញមានស្ត្រីមានផ្ទៃពោះអីហ្នឹងគាត់មកចូលរួមគឺដោយសារតែមានភាពស្រេកឃ្លាននៅអង្គើអយុធធម៌ក៏ដូចជារោងភាពអយុធធម៌ហ្នឹងទៅពួកគាត់ឈានមកធ្វើកតកម្មដើម្បីការពារក៏ដូចជាទីមទាអ្វីដែលគាត់ធ្លាប់មានពីមុនមកអញ្ចឹងខ្ញុំជាចុងក្រោយក៏សូមស្នើទៅកាន់ក្រសួងការងារគួរតែដល់ពេលដោះស្រាយជូនពួកគាត់ហើយហើយគួរតែដោះលែងប្រធានសហជីពកញ្ញាឈឹមស៊ីធូនិងសកម្មជនដទៃទៀតដើម្បីឲ្យពួកគាត់មកចូលខ្លួនដើម្បីចូលរួមរកដំណោះស្រាយជាមួយនឹងក្រុមហ៊ុន Nagaworld បាទអរគុណច្រើនបងចាមេតាសំណួរចុងក្រោយទេថាតើនឹងធ្វើអ្វីទៀតបន្ទាប់ពីកោសក់នឹងទៅតើធ្វើយុទ្ធនាការយ៉ាងម៉េចចាបញ្ចប់ត្រឹមតែកោសក់នឹងទេឬក៏ធ្វើអ្វីតទៅទៀតចាយើងនឹងមានផែនការបន្តទៀតបងតើតែមានដំណោះស្រាយតើតែបុគ្គលិកតើតែតំណាងសហជីពនឹងសកម្មជនសហជីពគាត់មានសេរីភាពឡើងទៅពួកខ្ញុំនឹងប្រឈមតែបើពួកគាត់នៅតែជាប់ពន្ធនាគារពួកខ្ញុំមិនជប់ទេពួកខ្ញុំនឹងក្រុងបន្តទៀតតើតើមានដំណោះស្រាយជូនពួកគាត់ហើយខ្ញុំក៏សូមទទូចឲ្យទៅដល់ប្រជាពលរដ្ឋសូមឲ្យមានការចូលរួមយកចិត្តទុកដាក់នៅរឿងបញ្ហានៅក្នុងប្រទេសរបស់យើងហើយសូមទាំងយុវជនជាពិសេសគឺយុវជនគឺជាតំពាំងស្នងឬស្សីហើយបើយើងមិនយកចិត្តទុកដាក់ពីប្រទេសជាតិរបស់យើងបើយើងទុកប្រទេសជាតិរបស់យើងចោលយើងទុកឲ្យអ្នកផ្សេងដែលគាត់ធ្វើចំនួនហើយបើពឹងតែពួកខ្ញុំ4-10នាក់នេះគឺធ្វើមិនកើតហើយមិនអស់ដែរបងសំខាន់ប្រជាពលរដ្ឋយើងត្រូវតែសាមគ្គីគ្នាពួកប្រទេសនេះជារបស់យើងទាំងអស់គ្នាទាំងប្រកសម្បត្តិជាតិហើយទាំងប្រជាពលរដ្ឋទាំងអស់ដែលរងទុកបុកម្នេញខាងដីព្រីក៏ដោយខាងណាក៏ដោយឲ្យតែមានការរំលោភបំពានយើងត្រូវតែចូលរួមគ្នាម្នាក់តិចដើម្បីមានដំណោះស្រាយជួយពួកគាត់នោះប្រទេសរបស់យើងនឹងមានការរីកចម្រើនហើយអ្នកដឹកនាំគាត់នឹងកោតខ្លាចរាល់ឯងនៅប្រជាពលរដ្ឋហើយកាលណាដែលប្រជាពលរដ្ឋយើងទុកប្រទេសចោល
អ្នកដឹកនាំកាន់តែបានចិត្តជិះសេះលែងដៃឯងធ្វើអីចង់ធ្វើអីបំពេញអីលើប្រជាពលរដ្ឋចង់បំភ្លេចបំផ្លាញអីគឺបានចិត្តចា៎អរគុណច្រើនអឺសូមមេត្តាហើយនឹងស្វាយសំណាងចាដែលបានផ្ដល់ការសម្ភាសន៍នៅយប់នេះចាជំរាបលាអ្នកទាំងពីរហើយយើងនឹងតាមដានព័ត៌មានពីការធ្វើពិធីកោរសក់របស់អ្នកទាំងពីរនេះបន្តទៀតនៅថ្ងៃស្អែកចាជំរាបលាត្រឹមប៉ុណ្ណេះចាចាជំរាបលាបាទអរគុណច្រើនបងជំរាបលាចូលនាងកញ្ញាជាទីមេត្រីចាងងារមកព័ត៌មានតកតនទៅនឹងពលករខ្មែរដែលធ្វើការនៅក្នុងប្រទេសថៃឯនេះវិញចាអាញាធរថៃបានចាប់បញ្ជូនពលករខ្មែរជាង300នាក់ឲ្យត្រឡប់មកកម្ពុជាវិញតាមច្រករបៀងព្រំដែននៅក្នុងខេត្តបាត់ដំបងនៃខេត្តបន្ទាយមានជ័យនៅព្រឹកថ្ងៃទី17ខែមករានេះចាពលករអះអាងថាពេលដែលចូលមកដល់កម្ពុជាអាញាធរខ្មែរតម្រូវឲ្យពួកគាត់បង់ប្រាក់ម្នាក់500បាតជាថ្លៃឡានដឹកជញ្ជូនពលករមកពីថៃមកកម្ពុជាជាសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសនចន្ទរថាអំពីរឿងនេះអញ្ញាធិថៃបញ្ជូនពលករខ្មែរចំនួន230នាក់ក្នុងនោះ49នាក់ប្រកុលអញ្ញាធិកម្ពុជាតាមច្រកអូនលក់ក្នុងស្រុកគំរៀងខេត្តបាត់ដំបងនៅថ្ងៃទី17ខែមករាទំព័រ Facebook ពលិការពីព្រំដែនវរៈ819ប្រចាំស្រុកគំរៀងផ្សាយនៅថ្ងៃទី17ខែមករាថាមានពលករ186នាក់បានចាក់វ៉ាក់សាំងការពារ COVID-19 បាន2ដូសត្រូវបានអាជ្ញាធរអនុញ្ញាតឲ្យត្រឡប់ទៅស្រុកកំណើតវិញចំណែកពលករ44នាក់ទៀតមិនទាន់បានចាក់វ៉ាក់សាំងអាជ្ញាធរបានបញ្ជូនឲ្យធ្វើចតារិស័កនៅគីឡូលេខ9ស្រុកសំពើលូនចំណែកនៅខេមរទៀមមជ្ឈមណ្ឌលវិញអាជ្ញាធរថៃក៏បានបញ្ជូនពលករខ្មែរ94នាក់ត្រឡប់ទៅកម្ពុជាវិញតាមច្រករបៀងព្រំដែនអូបេជន់ស្រុកអូជ្រៅស្នងការរងនគរបាលខេមរទៀមជ័យទទួលបន្ទុកការពារព្រំដែនលំសផលបានប្រាប់វិទ្យុអាស៊ីសេរីថាពលករទាំងនេះឆ្លងដែនទៅធ្វើការនៅប្រទេសថៃរកច្បាប់ហើយត្រូវបានប៉ូលីសថៃចាប់ខ្លួននៅតំបន់ក្រុងម៉ាកកនិងខេត្តជាប់ព្រំដែនកម្ពុជាលោកបញ្ជាក់ថាក្នុងចំណោមពលករជាង90នាក់ពលករមួយចំនួនត្រូវបានបញ្ជូនទៅធ្វើចតារិស័កនៅក្រុងប៉ោយប៉ែនហើយមួយចំនួនទៀតដែលបានចាក់វ៉ាក់សាំងបានពីដូសរួចត្រូវបានអនុញ្ញាតឲ្យត្រឡប់ទៅស្រុកកំណើតវិញនៅថ្ងៃដដែលគេដឹងពួកខ្ញុំបានទទួលពលករមកហើយខ្ញុំបានបញ្ជូនទៅខាងអាជ្ញាធរឲ្យចាប់ហើយបាទអត់មានកិច្ចសន្យាជុំឲ្យគាត់ឆ្លងកាត់មានអីកុំឲ្យគាត់ទៅគេកុំឲ្យចេញបោកមួយខ្យល់ណាគាត់ខ្វះការងារធ្វើគាត់តែបាក់ហើយយើងទៅយើងគាត់ជីវិតយើងវាក់ដែរគាត់ចេះតែទៅចឹងដែរណាជាមួយគ្នានេះអ្នករត់តាក់ស៊ីដល់ពលករនៅតំបន់ព្រំដែនថៃម្នាក់សូមមិនបញ្ជាក់ឈ្មោះឲ្យដឹងថាពលករមួយចំនួនបានរត់រតំក្នុងពេលធ្វើដំណើរនៅលើឡានរបស់លោកថានៅពេលមកដល់កម្ពុជាអាញាធរខ្មែរបានយកប្រាក់ពីពួកគាត់ម្នាក់500បានឬប្រមាណ16ដុល្លារក្រោមលេសថាបង់ថ្លៃឡានរបស់អាញាធរថៃដែលបានដឹកពួកគេមកកម្ពុជាវិញលើពីនេះទៀតអាញាធរខ្មែរបង្ខំឲ្យពួកគេទិញតែអកលលេងដៃម្នាក់មួយដបតូចតម្លៃ100បាតឬប្រមាណ3ដុល្លារដែលខុសពីតម្លៃទីផ្សារដែលមានតម្លៃត្រឹមតែ2000រៀលប៉ុណ្ណោះដូចណាអ្នកណាទៅយកបងប្អូនអញ្ចឹងគេអត់ទាំងឲ្យចេញទៅជួយចាំសែនតែឡានខាងដាក់វេនដាក់អីចេញបានមិនឲ្យឡានបងប្អូនគេចេញខាងឡានទៅគេរាប់ម្នាក់5000នេះដែរទៅក្នុងឡាននេះចេញតែគេរាប់មនុស្សទៅខាងតាក់ស៊ីនេះចេញរាប់យើង6នេះអញ្ចឹងអស់30000អញ្ចឹងខ្ញុំបងឲ្យទៅវាណាត់ទៅសូដូចតែវាមើលទៅស្ងេះស្ងោចទៅដូចតែយើងខ្មែរដូចជាអង្គរស្អីអត់គ្នាអញ្ចឹងតើទៅនឹងបញ្ហានេះស្នងការរងនគរបាលខេមរទីមន្ត្រីលោកអ៊ុំសុផលថ្លែងថាលោកបានជាប់ពាក់ព័ន្ធនឹងការយកប្រាក់និងលោកតំណែងឲ្យពលករថ្លៃខុសពីទីផ្សារនោះទេជុំវិញរឿងនេះមន្ត្រីសម្របសម្រួលសមាគមអាតហុកខេមរទីមន្ត្រីលោកសុំចន្ទគាយល់ថាការដាក់អាញាធរធ្វើបែបនេះជាការចម្រិតធ្វើបាបពលរដ្ឋក្រីក្រដែលកំពុងលំបាកវេទនាមន្ត្រីសង្គមសវរមនេះស្នើឲ្យរដ្ឋាភិបាលចាត់វិធានការលើមន្ត្រីខិលខូចទាំងនេះឲ្យបានធ្ងន់ធ្ងរតាមផ្លូវច្បាប់ដើម្បីកុំឲ្យពួកគេចេះតែជ្រៀតអាកាសគេចំណេញលើកំណត់ទុករបស់បរិបទបន្តទៀតម្ដងមុនគឺមានការបញ្ជូនឲ្យដេកនៅនីលក្រាញនៅតាមព្រំដែនអីអញ្ចឹងដើម្បីធ្វើចាត់តាលិស័កប៉ុណ្ណឹងម្ដងណាយើងគិតថាវាកុំអោយធ្វើទៅតាមអារម្មណ៍ម្ដងមកកាលអញ្ចឹងគួរតែរៀបចំគណៈកម្មការដើម្បីបង្កើតនិងពិនិត្យមើលថាបើបញ្ជូនមកត្រឡប់មកស្រុកវិញថាតើពួកគាត់មានរੂអត់ហើយត្រូវជួយពួកគាត់នៅកន្លែងណាអីកន្លែងណាឲ្យសមរម្យដើម្បីកុំអោយអស់លុយអស់កាក់អីអញ្ចឹងគាត់នៅក្នុងស្រុកអត់មានលុយមានកាក់ហើយត្រូវបានគេចាប់បញ្ជូនហើយបែរទៅគិតលុយកាក់ទៀតអាហ្នឹងវាជាទម្ងន់មួយថាទុកទ្រូលើទុកហើយដល់ពលករអញ្ញាធិការកម្ពុជានិងថៃបានបិទច្រកទ្វារព្រំដែនប្រទេសទាំងពីរ
ាប់តាំងពីខែមីនាឆ្នាំ2020ដើម្បីទប់ស្កាត់ការរាលដាល COVID-19 រហូតមកទល់ពេលនេះមិនទាន់បានដំណើរការឡើងវិញនៅឡើយទេ។កាលពីថ្ងៃទី20ខែធ្នូរដ្ឋមន្ត្រីក្រសួងហាផ្ទៃលោកសខេងបានប្រកាសថាចាប់តាំងពីអាញាធរថៃបិទច្រកទ្វារព្រំដែនមកទល់ថ្ងៃទី19ខែធ្នូមានពលករខ្មែរប្រមាណ260,000នាក់ត្រូវបានអាញាធរថៃចាប់បញ្ជូនទៅឡំកម្ពុជាវិញ។ក្នុងនោះមានពលករមួយចំនួនបានត្រឡប់ទៅធ្វើការនៅប្រទេសថៃវិញជាបន្តបន្ទាប់។ក្នុងនោះពលករភាគច្រើនឆ្លងដែនទៅប្រទេសថៃដោយខុសច្បាប់។តាមច្រករបៀងព្រំដែនក្នុងខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យខ្ញុំសនចារតាវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចាលោកនាងជាទីមេត្រីចាលោកអ្នកកំពុងតែតាមដានការផ្សាយរបស់វិទ្យុអាស៊ីសេរីចាប់ផ្សាយចេញពីរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិកចាក្រុមអ្នកតាមដានស្ថានភាពនយោបាយលើកឡើងថាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគួរផ្លាស់ប្តូររបៀបធ្វើការរបស់ខ្លួនពីបែបឯកតោភាគីនិយមមកស្ដាប់មតិយោបល់របស់ប្រទេសជាសមាជិកអាស៊ានដទៃទៀតតាក់ទងនឹងការដោះស្រាយវិបត្តិនយោបាយនៅក្នុងប្រទេសមីយ៉ាន់ម៉ាឬភូមាចាកការថ្លែងបែបនេះក្រោយពេលដែលមេដឹកនាំកម្ពុជាបានជួបជាមួយនឹងមេដឹកនាំសង្ហបុរីពិភាក្សាគ្នាតាមប្រព័ន្ធវីដេអូកាលពីពេលថ្មីៗនេះដោយក្នុងជំនួបនោះសមាភិកីសង្ហបុរីបានរំលឹកនឹងគូបញ្ជាក់ចំណុចសំខាន់សំខាន់មួយចំនួនទៅកាន់មេដឹកនាំកម្ពុជាចាលោកនាងនៅបានស្ដាប់សេចក្តីរាយការណ៍នេះពុះស្ដាយនៅក្នុងការផ្សាយរបស់យើងនៅព្រឹកស្អែកដែលនឹងចាប់ផ្ដើមពី5:00កន្លះដល់6:00កន្លះព្រឹកចូលរនាងកញ្ញាជាទីមេត្រីចានៅក្នុងឱកាសនេះដែរចានេះខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់វិទ្យុអាស៊ីសេរីគឺជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកនាងចាការគាំទ្ររបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំកាន់តែមានទឹកចិត្តខ្លាំងថែមទៀតនៅក្នុងការស្វែងរកនិងផ្តល់ព័ត៌មានពិតជូនលោកនាងចាមានអ្នកស្ដាប់មានអ្នកទស្សនាកាន់តែច្រើនចាកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់និងមោះមុតជាបន្តទៅទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងជួយជំរុញឲ្យការផ្សាយរបស់យើងនេះកាន់តែជោគជ័យបន្ថែមទៀតដោយលោកនាងអាចជួយយើងខ្ញុំបានគឺគ្រាន់តែចុចចែករំលែកការផ្សាយរបស់ Vithu Azizi Serai ដែលកំពុងផ្សាយផ្ទាល់នៅតាមបណ្ដាញសង្គម Facebook និង YouTube នេះចាដើម្បីឲ្យការផ្សាយរបស់យើងនេះបានទៅដល់មនុស្សកាន់តែច្រើនចាសសូមអរគុណចូលនៅនាងកញ្ញាជាទីមេត្រីចាលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានព្រៀនប្រដៅអ្នកសារព័ត៌មានទាំងមកពីស្ថាប័នរដ្ឋនិងឯកជនឲ្យចូលរួមប្រឆាំងព័ត៌មានដែលរិះគន់រដ្ឋាភិបាលដែលលោកចាត់ទុកថាគឺជាព័ត៌មានខ្លែងក្លាយចាក្រុមអ្នកសារព័ត៌មានឯករាជ្យមើលឃើញស្ថាបថាសាររបស់លោកនាយរដ្ឋមន្ត្រីហ៊ុនសែនមិនបានលើកកម្ពស់សេរីភាពសារព័ត៌មាននោះទេប៉ុន្តែលោកមានចេតនាចង់ប្រើប្រាស់អ្នកសារព័ត៌មានឲ្យបម្រើផលប្រយោជន៍នយោបាយរបស់លោកទៅវិញទេចានៅក្នុងពេលបន្តិចទៀតនេះយើងនឹងមានសម្ភាសផ្ទាល់មួយជាមួយអ្នកជំនាញផ្នែកសារព័ត៌មានដើម្បីឆ្លើយតបទៅនឹងសាររបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែននេះចាសសូមលោកនាងរងចាំតាមដានបទសម្ភាសនេះនៅក្នុងការផ្សាយរបស់យើងដែរនឹងចាប់ផ្ដើមពី8:00កន្លះដល់9:00យប់នេះនាទីខ្មែរកម្ពុជាក្រោមចូលនៅនាងជាទីមេត្រីចាសសហព័ន្ធខ្មែរកម្ពុជាក្រោមថ្កោលទោសអាញាធរវៀតណាមដែលបានចាប់ខ្លួនកសិករខ្មែរក្រោម2នាក់ដាក់ពន្ធនាគារនិងហាមឃាត់មិនឲ្យកសិករផ្សេងទៀតធ្វើស្រែនៅលើដីគេដូនតារបស់ពួកគេចាំមន្ត្រីសហព័ន្ធខ្មែរកម្ពុជាក្រោមសង្កេតឃើញថាវៀតណាមចាប់ផ្ដើមរំលោភសិទ្ធិខ្មែរក្រោមកាន់តែខ្លាំងឡើងស្របពេលដែលពិភពលោកកំពុងតែជួបវិបត្តិជំងឺ COVID-19 ចាប់ពីរដ្ឋធានី Washington លោកយុនសាមៀនជួលសេចក្តីរាយការណ៍អំពីរឿងនេះយ៉ាងហោចណាស់ក៏មានកសិករខ្មែរក្រោម3នាក់ហើយត្រូវបានអាជ្ញាធរវៀតណាមចាប់ដាក់ពន្ធនាគារដោយចោទប្រកាន់ពាក់ព័ន្ធឬបង្កអំពើហិង្សាលើអាជ្ញាធរវៀតណាមពេលពួកគេតវ៉ាទាមទារធ្វើស្រែលើដីគេដូនតារបស់ពួកគេកសិករខ្មែរក្រោម2នាក់ចុងក្រោយដែលត្រូវអាជ្ញាធរវៀតណាមនៅខេត្តក្រមួនសចាប់តាមសាលក្រមតុលាការកាលពីខែធ្នូកន្លងទៅនេះរួមមានលោកទៀនណាមនិងទៀនដាមពួកគេនឹងជាប់ពន្ធនាគារពី9ខែទៅ2ឆ្នាំពីបទអំពើហិង្សាមកលើកងកម្លាំងសមត្ថកិច្ចវៀតណាមនិងបទប្រឆាំងនឹងអាជ្ញាធរសាធារណៈកាលពីចុងខែតុលាកន្លងទៅវៀតណាមក៏បានចាប់ខ្លួនលោកវឹងវ៉ាងដែបដាក់ពន្ធនាគារ2ឆ្នាំពីបទតែមួយហើយឲ្យកសិករខ្មែរក្រោមម្នាក់ទៀតនៅក្រៅឃុំបណ្ដោះអាសន្នអ
អញ្ញាធិបតេយ្យវៀតណាមមិនត្រឹមតែចាប់ខ្លួនកសិករខ្មែរក្រមដាក់ពន្ធនាគារទីអញ្ញាធិបតេយ្យវៀតណាមនៅខេត្តក្រមួនសកាលពីថ្ងៃទី9មករាកន្លងទៅក៏បានឃាត់ខ្លួនកសិករខ្មែរក្រមប្រមាណជាង50នាក់មកពីភូមិចំនួន3នៅក្នុងស្រុកព្រៃមេងមិនឲ្យធ្វើស្រែប្រាំងលើដីដែលពួកអ្នកភូមិធ្លាប់ធ្វើជិតពាក់កណ្ដាលសតវត្សមកហើយអញ្ញាធិបតេយ្យវៀតណាមបានប្រើកម្លាំងសមត្ថកិច្ចចម្រុះជាច្រើននាក់បិទផ្លូវរារាំងមិនឲ្យពួកគេចូលទៅធ្វើស្រែនិងគំរាមកំហែងចាប់កសិករខ្មែរក្រោមដាក់ពន្ធនាគារទៀតផងនេះមិនមែនជាលើកទី1ទេដែលអញ្ញាធិបតេយ្យវៀតណាមឃាត់ខ្លួនខ្មែរក្រោមមិនឲ្យធ្វើស្រែលើដីរបស់ពួកគេកាលពីខែឧសភាឆ្នាំ2020អញ្ញាធិបតេយ្យវៀតណាមខេត្តក្រមួនសប្រដាប់ដោយអាវុធប្រមាណជាង100នាក់បានចុះទៅរឹបអូសយកដីជាច្រើនរយហិកតារបស់ពលរដ្ឋខ្មែរក្រោមធ្វើជាកម្មសិទ្ធិរបស់រដ្ឋដោយមិនផ្ដល់សំណងប៉ុន្តែពលរដ្ឋខ្មែរក្រោមមិនព្រមរហូតផ្ទុះការតវ៉ាបណ្ដាលឲ្យពលរដ្ឋខ្មែរក្រោមជាង10នាក់រងរបួសការផ្ទុះការតវ៉ារបស់ពលរដ្ឋខ្មែរក្រោមនេះហើយទើបបណ្ដាលឲ្យតុលាការវៀតណាមចាប់ខ្មែរក្រោម3នាក់ដាក់ពន្ធនាគារក្រុមគ្រួសារនិងសហព័ន្ធខ្មែរកម្ពុជាក្រោមបដិសេធការចោទប្រកាន់របស់វៀតណាមមកលើពលរដ្ឋខ្មែរក្រោមអំពីអំពើហិង្សានេះហើយបានថ្កោលទោសការចាប់ខ្លួននេះថាជាអំពើអយុត្តិធម៌ប្រធាននាយកដ្ឋានព័ត៌មានសហព័ន្ធខ្មែរកម្ពុជាក្រោមព្រះវិខុសើងយើងរតនាមានថារដីកាប្រាំវត្ថុអាស៊ីសេរីកាលពីថ្ងៃទី16មករាថាវៀតណាមបានរំលោភសិទ្ធិជនជាតិដើមនិងដីធ្លីរបស់ពួកគេទាំងអយុត្តិធម៌ហើយថែមទាំងចាប់ជនរងគ្រោះដាក់ពន្ធនាគារទៀតផងអញ្ញាធរវៀតណាមនឹងគឺធ្វើបែបនេះជាការគំរាមកំហែងចំពោះបរតខ្មែរក្រោមប្រថាពួកគាត់បានការតវ៉ាធ្វើស្រែចម្ការលើដីរបស់ពួកគាត់គឺអត់មានទោះកំហុសអ្វីទេប្រសថាដីស្រែចម្ការនោះពួកគាត់ធ្លាប់អាស្រ័យផលជាច្រើនឆ្នាំមកហើយប៉ុន្តែក្រោយមកនឹងរដ្ឋាភិបាលវៀតណាមនឹងពួកគេយកដីនោះទៅធ្វើជាកលែងឧស្សាហកម្មមួយដូច្នេះអត់មានសងចំពោះបរតខ្មែរក្រមតាមសំណងអ្វីដែលទីវសាបច្ចុប្បន្ននេះទេអញ្ចឹងទៅសិតទៅលើអំណាចនៅលើគេដូច្នេះហើយរដ្ឋាភិបាលវៀតណាមគេធ្វើទៅតាមអំពើចិត្តរបស់ពួកគេហ្នឹងអញ្ចឹងគេយកតុលាការគេយកសិទ្ធិអំណាចរកការគ្រប់គ្រងរបស់គេហ្នឹងគឺយកទៅគម្រាមកំហែងចំពោះបរតខ្មែរក្រមបាទចាប់តាំងពីពិភពលោកកំពុងជួបវិបត្តិជំងឺ COVID-19 មកវៀតណាមបានឆ្លៀតពេលធ្វើទុកបុកម្នេញខ្មែរក្រោមកាន់តែខ្លាំងឡើងក្រៅពីចាប់កសិករខ្មែរក្រោមដើម្បីដណ្ដើមយកដីខ្មែរទៅឲ្យក្រុមហ៊ុនវៀតណាមអាជ្ញាធរវៀតណាមក៏បានចាប់ខ្លួនពលរដ្ឋខ្មែរក្រោមម្នាក់ទៀតដាក់ពន្ធនាគារដោយសារតែលោកហ៊ានបញ្ចេញមតិរឿងប្រវត្តិបាត់បង់ទឹកដីខ្មែរនិងជនជាតិដើមចំណែកយុវជនខ្មែរក្រោមផ្សេងទៀតក៏ត្រូវវៀតណាមផាកពិន័យជាច្រើនរយដុល្លាររឿងសម្ដែងមតិទាមទារសិទ្ធិជនជាតិដើមព្រះភិក្ខុសឹងយើងរតនាមានឋានៈដឹកការបន្តទៀតថាសហព័ន្ធនឹងធ្វើយុទ្ធនាការទាមទារឲ្យវៀតណាមដោះលែងកសិករខ្មែរក្រោមតាមរយៈការស្វែងរកកិច្ចអន្តរាគមន៍ពីសហគមន៍អន្តរជាតិសហព័ន្ធខ្មែរកម្ពុជាក្រោមកំពុងតែធ្វើចលនានៅលើឆាកអន្តរជាតិផងដែរតំណាក់តំណងជាមួយនឹងសហគមន៍អឺរ៉ុបជាមួយនឹងក្រសួងការបរទេសសហរដ្ឋអាមេរិកជាពិសេសគឺអង្គការ Human Rights Watch ជាដើមដើម្បីឲ្យអង្គការទាំងអស់នោះប្រទេសទាំងអស់នោះដែលទំនាក់ទំនងជាមួយនឹងរដ្ឋាភិបាលវៀតណាមខាងពាណិជ្ជកម្មហ្នឹងគឺទៅដាក់គំនាបហ្នឹងជួយធ្វើអន្តរាគមន៍ចំពោះករណីដែលអាជ្ញាធរវៀតណាមរារាំងមិនឲ្យកសិករខ្មែរក្រមហ្នឹងគឺធ្វើស្រែចម្ការហើយនឹងករណីដែលចាប់ប្រដ្ឋខ្មែរក្រមកសិករខ្មែរក្រមដាក់ពន្ធនាគារផងដែរកាលពីខែធ្នូកន្លងទៅអង្គការសិទ្ធិមនុស្ស Human Rights Watch រកឃើញថាយ៉ាងហោចណាស់ក៏មានមនុស្សជាង100នាក់កំពុងជាប់ពន្ធនាគារដោយសារតែការប្រើប្រាស់សិទ្ធិមូលដ្ឋាននិងការប្រើប្រាស់បណ្ដាញសង្គមវៀតណាមក្រៅពីធ្វើទុកបុកម្នេញពលរដ្ឋខ្លួនឯងរដ្ឋាភិបាលកុម្មុយនីសមួយនេះក៏បានធ្វើទុកបុកម្នេញជនជាតិខ្មែរក្រោមផងដែរមន្ត្រីអង្គការ Human Rights Watch ថាវៀតណាមធ្វើបាបពលរដ្ឋខ្មែរដោយគៀបសង្កត់ខ្មែរក្រោមមិនឲ្យសម្ដែងមតិរឿងវប្បធម៌ជនជាតិដើមសិទ្ធិសាសនានិងគៀបឲ្យខ្មែរក្រោមទទួលយកនិងសម្របសម្រួលការរស់នៅតាមបែបជនជាតិវៀតណាមទៀតផងខ្ញុំយុនសាមៀនវិទ្យុអាស៊ីសេរីប្រធានាទី Washingtonជ
ចលនានាងជាទីមេត្រីចលនយមត្រីហ៊ុនសែនបានព្រៀនប្រដៅអ្នកសារព័ត៌មានទាំងមកពីស្ថាប័នរដ្ឋនិងឯកជនឲ្យចូលរួមប្រឆាំងព័ត៌មានរិះគន់រដ្ឋាភិបាលដែលលោកចាត់ទុកថាជាព័ត៌មានក្លែងក្លាយចាក្រុមអ្នកសារព័ត៌មានឯកជាតិមើលឃើញថាសាររបស់លោកយមត្រីហ៊ុនសែនមិនបានលើកកម្ពស់សេរីភាពសារព័ត៌មាននោះទេប៉ុន្តែលោកមានចេតនាចង់ប្រើអ្នកសារព័ត៌មានដើម្បីបំរើផលប្រយោជន៍ផ្ទាល់នយោបាយរបស់លោកទៅវិញចានៅក្នុងពេលបន្តិចទៀតនេះយើងនឹងមានសម្ភាសន៍ផ្ទាល់មួយជាមួយអ្នកជំនាញផ្នែកសារព័ត៌មានដើម្បីឆ្លើយតបទៅនឹងសាររបស់លោកយមត្រីហ៊ុនសែននេះចាសូមលោកនាងកុំភ្លេចតាមដានបទសម្ភាសន៍នេះនៅក្នុងការផ្សាយរបស់យើងនៅពេលបន្តិចទៀតនេះចូលនៅនេះទីមិត្តរាយតកតងនឹងការការពារធនធានព្រៃនៅឯតំបន់ព្រៃឡង់ឯនោះវិញចាប់ប្រជាសហគមន៍ព្រៃឡង់អះអាងថាក្រុមហ៊ុន Sing Biotech ដែលធ្លាប់តែមានរឿងអាស្រូវជាច្រើនពាក់ព័ន្ធនឹងសកម្មភាពបំផ្លិចបំផ្លាញភូកទ្រព្យជាតិនៅក្នុងដែនជំរកសត្វព្រៃឡង់កំពុងដំណើរការអាជីវកម្មកាប់ឈើខ្នាតធំឡើងវិញនៅរយៈពេលជាង3សប្តាហ៍ចុងក្រោយនេះចាប់ប្រជាសហគមន៍ថាបច្ចុប្បន្ននេះមានគោយន្តរាប់សិបគ្រឿងនិងកម្លាំងកម្មកររាប់សិបនាក់កំពុងពង្រាយប្រមូលឈើនៅក្នុងដែនជំរកសត្វព្រៃឡង់នៅក្នុងខេត្តក្រចេះនិងខេត្តស្ទឹងត្រែងដើម្បីលក់ឲ្យក្រុមហ៊ុនដែលមានដេប៉ូអាឈើខ្នាតធំនៅជាប់នឹងព្រៃឡង់នៅក្នុងខេត្តក្រចេះ